សូមជូនរឿងនំដំឡូងដុតនិពន្ធដោយហិនឆាវិនរូបភាពដោយហិនឆាវិនបោះពុម្ពផ្សាយដោយអង្គការរមាក់កង់3សម្រាប់កុមារបញ្ចូលសំឡេងដោយលីហាន់ណាហ្វីថ្ងៃនេះដាវីសប្បាយចិត្តណាស់ដោយសារតែសត្វឆ្កែរបស់នាងបានចាក់ថ្នាំបង្ការជំងឺរួចនាងអាចលេងជាមួយវាដោយមិនបារម្ភទៀតឡើយមួយសន្ទុះក្រោយមកស្រាប់តែដាវីធំក្លិនឈ្ងុយអ្វីម្យ៉ាងអូយឈ្ងុយណាស់តើវាជាក្លិនអ្វីអូប្រហែលជាម៉ាក់កំពុងធ្វើអ្វីហើយមើលទេដាវីបានតាមក្លិនឈ្ងុយនោះរហូតដល់ផ្ទះបាយតែមិនឃើញអ្វីទាំងអស់តើក្លិនឈ្ងុយនោះចេញពីសួនផ្កាមែនទេចេញពីខាងក្រោមគ្រែឬអូមិនមែនទេមើលទេនៅខាងក្នុងទូដាក់កៅអៅទេដឹងអូមិនមែនទេដាវីក៏បន្តតាមក្លិនឈ្ងុយនោះទៀតដាវីសួរលោកយាយកំពុងធ្វើអ្វីហ្នឹងវាពិតជាឈ្ងុយខ្លាំងណាស់លោកយាយឆ្លើយយាយកំពុងដុតនំណាចៅមកចៅនំឆ្អិនហើយអាចញ៉ាំបានមិនបងអង្គយូរដាវីបានចាប់នំដាក់ក្នុងចានជាច្រើនដុំនាងពេញចិត្តនឹងការញ៉ាំនំនេះខ្លាំងណាស់ដាវីសួរតើនំនេះគេហៅនំអ្វីទៅលោកយាយឆ្លើយនំដំឡូងដុតឬអាចហៅឈ្មោះផ្សេងទៀតទៅតាមតំបន់នីមួយវាជានំរបស់ខ្មែរយើងដាវីបន្តសួរតើគ្រឿងផ្សំរបស់វាមានអ្វីខ្លះហើយចម្អិនវាដោយរបៀបណាលោកយាយឆ្លើយចាចៅគ្រឿងផ្សំមិនពិបាករកទេមានដូចជាដំឡូងឈើឬគេអាចហៅថាដំឡូងគោទឹកដោះគោខាប់ខ្ទិះដូងនិងពងមាន់ជាដើមរបៀបធ្វើជាដំបូងយាយយកដំឡូងមកបកសំបកចេញនិងសម្អាតវាឲ្យបានស្អាតបន្ទាប់មកទៀតយាយយកដំឡូងទៅឈូសជាសរសៃល្អិតបានសាច់ដំឡូងហើយយកវាមកច្របល់ជាមួយពងមាន់ទឹកដោះគោខាប់ខ្ទិះដូងឲ្យចូលគ្នាបានល្អរួចហើយយកវាទៅដាក់ចំហុយឬក៏វាលើកខ្ទះជាមុនសិនក៏បានដើម្បីឲ្យសាច់ដំឡូងស្អិតល្មួតល្អបន្ទាប់ពីចំហុយរួចយាយយកពងមាន់ផ្នែកក្រហមមកលាបពីលើនំបន្ថែមទៀតចុងក្រោយយាយយកវាទៅដាក់ដុតដើម្បីឲ្យនំកាន់តែឈ្ងុយជាការស្រេចណាចៅវ៉ាវលោកយាយពិតជាពូកែណាស់អរគុណលោកយាយដែលឲ្យចៅបានស្គាល់នំខ្មែររបស់យើងតើចៅអាចយកនំខ្លះផ្ញើប៉ាម៉ាក់នៅផ្ទះបានទេដាវីសួរលោកយាយបានតើចៅតោះចាំយាយជូនចៅទៅផ្ទះវិញលោកយាយនិយាយទាំងញញឹមរឿងនំដំឡូងដុតសន្មតថាចាប់តែត្រឹមនេះយើងខ្ញុំសូមអរគុណ